សំណល់ជាជ័រឬផ្លាស្ទិកទូច្រានទូតិចចោលលើដីកុំយល់ច្រឡំថារលាយថ្ងៃក្រោយនឹងក្លាយជាកង្វល់ខ្លះចូលទៅបឹងទៅទន្លេប៉ើងពីពេញស្រែហើរតាមខ្យល់កើតចេញពីមនុស្សដែលមិនខ្វល់ទៅដល់ទីណាចោលទីនោះសម្រាមបានកើតរៀងរាល់ថ្ងៃព្រោះតែបាត់ដៃរបស់មនុស្សសម្រាមបែបនេះសូមមើលចុះឆ្នេរសមុទ្រខ្មែរគូអាសូរ